ក្រសួងតេស្តផ្តល់មេដាយដល់សន្តិការីនៅសន្តានិដ្ឋាន22កន្លែងក្នុងខេត្តត្បូងឃ្មុំមានស្នាដៃឆ្នើមក្នុងការអនុវត្តបម្រានគ្មានផ្សែងបារី អាយុដមហៅសារុនរដ្ឋលេខាធិការក្រសួងទេសចរតំណាងអាយុដមបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងលោកជំទាវនីច័ន្ទធីតាអភិបាលរងខេត្តតំណាងអាយុដមបណ្ឌិតជាមច័ន្ទសោភ័ណអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនាប្រឹកថ្ងៃទី29ខែធ្នូឆ្នាំ2020នេះបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកសិក្ខាសាលានឹងចែកពៀនបរិស្ថានគ្មានផ្សែងបារីក្នុងវិស័យទេសចរតំណាក់កាលកូវីដ19ដែលរៀបចំឡើងនៅសាលា ប្រជុំកសាលាខេត្តត្បូងឃ្មុំអង្គសិក្ខាសាលានេះមានការចូលរួមពីសំណាក់ក្រុមការងារមកពីក្រសួងទេសចរក្រសួងសុខាភិបាលតំណាងអង្គការសុខភាពពិភពលោកអង្គការចលនាដើម្បីសុខភាពកម្ពុជាតំណាងមន្ត្រីអង្គភាពជុំវិញខេត្តសាលាក្រុងស្រុកខំសង្កាត់និងបងប្អូនអាជីវករប្រមទាំងបណ្ដាញអ្នកសាព័ត៌មានផងដែរថ្លែងនៃឱកាសនោះអាយឧត្តមហៅសារុនបានមានប្រសាសន៍ថាសិក្ខាសាលានេះថ្ងៃនេះគឺដើម្បីជាការចូលរួមជាមួយរដ្ឋ អភិបាលស្ដីពីការត្រួតពិនិត្យឆ្នាំជូកក៏ដូចជាដើម្បីការពារសុខភាពប្រជាពលរដ្ឋការពារនិងទប់ស្កាត់ការរងផ្សែងផលិតផលឆ្នាំជូកជាពិសេសនោះគឺបរិស្ថានគ្មានផ្សែងបរិ័យដល់អ្នកគ្រប់គ្រងឬម្ចាស់មូលដ្ឋានអាជីវកម្មសេវាកម្មទេស្ទោនៅទូទាំងប្រទេសអាយឧត្តមហៅសារុនបានគូបញ្ជាក់ថាការជ្រើសរើសវាដំណ ্লাই ផ្ដោជូនសន្តាគមភោជនីយដ្ឋានឆ្នើមដែលទទួលពីនបរិស្ថានគ្មានផ្សែងបរិ័យក្នុងវិស័យទេស្ទោគឺផ្អែកទៅលើបន្ទុះនៃកម្រងសម្នூដែរបានរៀបចំ ឡើងដោយមានសោជណកកលក្ខខណ្ឌវិនិច្ឆ័យត្រឹមត្រូវយោងទៅតាមច្បាប់ស្ដីពីការត្រួតពិនិត្យផលិតផលថ្នាំជក់និងលិខិតបទដ្ឋានកតេយុទ្ធនានាក្រោមច្បាប់រួមមានអនុក្រឹតប្រកាសសារាចរណែនាំអៃឧត្តមហៅសរុនបន្តថាតាមរយៈការផ្សព្វផ្សាយនេះម្ចាស់អាជីវកម្មនិងអ្នកពាក់ព័ន្ធទាំងអស់នឹងអនុវត្តបន្តទៀតឲ្យទទួលបានប្រសិទ្ធភាពខ្ពស់អំពីផលប៉ះពាល់នៃថ្នាំជក់ច្បាប់ស្ដីពីការត្រួតពិនិត្យផលិតផលផលិតផលថ្នាំជក់និងលិខិតបទដ្ឋានកតេយុទ្ធជាពី2 នៃការអនុវត្តតាមការណែនាំស្ដីពីរដ្ឋាភិបាលក្រមានផ្សែងបារីដល់អ្នកគ្រប់គ្រងនៃមជ្ឈមណ្ឌលមូលដ្ឋានអាជីវកម្មសេវាកម្មទេស្ចដើម្បីជាការចូលរួមជាមួយរៃរដ្ឋハភិបាលក្នុងការទប់ស្កាត់ប្រជាពលរដ្ឋនិងភ្នียวទេស្ចចូលមកកន្លែងកំសាន្តនៅក្នុងប្រទេសកម្ពុជាទទួលបានសុខភាពល្អនិងដើម្បីជាការចូលរួមកាត់បន្ថយភាពក្រីក្រដល់ប្រជាពលរដ្ឋជាមួយគ្នានោះដែរលោកជំទាវនីចន្ទធីតាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ក្រសួងទេស្ចដែលបានអនុវត្តការងារ ថ្ងៃនេះឡើងជួយជំរុញបញ្ថែមដល់វិស័យបដិសន្តារកិច្ចនិងទេសចរក្នុងខេត្តត្បូងឃ្មុំឈានទៅរកសេវាកម្មកាន់តែល្អប្រសើរបញ្ថែមទៀតក៏ដូចជាកោតសរសើរដល់ម្ចាស់អាជីវកម្មទាំងអស់អនុវត្តបានយ៉ាងល្អទទួលបានលទ្ធផលតាមរយៈការចុះវិដំណ័យទទួលបានមេដៃនារថ្ងៃនេះនិងបានជំរុញឲ្យមានការចូលរួមជួយផ្សព្វផ្សាយបន្តទៀតព្រមទាំងផ្ដល់ផ្នែកម្ចាស់អាជីវកម្មទាំងអស់ត្រូវធ្វើច្បាប់សុំដំណើរការធ្វើអាជីវកម្មនិងចូលរួមអនុវត្តតាមការណែនាំស្ដីពីប្រតិຫານឃុំ សាច់បារីគ្រប់ទីកន្លែងទាំងអស់ទាំងកន្លែងធ្វើការរត់នឹងឯកជនបើតាមលោកអឿនរឿតប្រធានមន្ត្រីទេសចរខេត្តត្បូងឃុំបានឲ្យដឹងថាក្រមការងារក្រសួងនិងមន្ត្រីទេសចរខេត្តបានចុះត្រួតពិនិត្យវិយដំឡៃរួមគ្នានៅតាមសន្តាគារផ្ទះសํานាក់និងភោជនាឋានមួយចំនួនដែលមានមូលដ្ឋាននៅក្នុងខេត្តត្បូងឃុំនេះហើយជាលទ្ធផលក្នុងចំណោមសន្តាគារផ្ទះសํานាក់អាហារឋានភោជនាឋានសរុប46កន្លែងមាន22កន្លែងដែលមានស្នាដៃឆ្នាំក្នុងការអនុ ពតបរិស្ថានគ្មានផ្សែងបរិយនៅក្នុងវិស័យទេសចរណ៍ដំណាក់កាលកូវីដ19នេះ